ធុតណាម៉ូតូបុកគោយន្តកន្ត្រៃពីក្រោយបណ្ដាលឲ្យមនុស្សពីរនាក់ស្លាប់និងរងរបួសយោងតាមផេកអគ្គស្នងការដ្ឋាននគរបាលជាតិបានដឹងថាកាលពីថ្ងៃទី 29 ខែវិច្ឆិកាឆ្នាំ 2006 វិលៀមម៉ង 20នឹងសាយ 5នាទីលើផ្លូវលេខ 57B1 ចំណុចក្រុមទី 10ភូមិទួលក្រសាំង ឃុំកដលតាហែនស្រុកបាវែលមានករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងរវាងគោយន្តកន្ត្រៃសណ្ដោងរមាក់និងម៉ូតូបណ្ដាលឲ្យយុវជនម្នាក់ស្លាប់បាត់បង់ជីវិតនិងម្នាក់ទៀតរងរបួសស្រាលលោករស2នអាយសុកសរិនអធិការនគរបាលស្រុកបាវែលបានឲ្យដឹងថាមានគោយន្តកន្ត្រៃសណ្ដោងរមាក់អ្នកបើកបររត់គេចខ្លួនបាត់ បានបើកគោយន្តកន្ត្រៃក្នុងទិសដៅពីជើងទៅត្បូងលុះដល់កន្លែងកើតហេតុស្រាប់តែមានម៉ូតូមួយគ្រឿងបើកបរក្នុងទិសដៅស្របទិសគ្នាបានមកបុកចំពីក្រោយគោយន្តកន្ត្រៃផ្នែកខាងឆ្វេងបណ្ដាលឲ្យដួលស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុម៉ូតូខាងលើមានម៉ាកស្កូពី ធុនសេម100ដបពណ៌ឈាមជ្រូកពាក់ស្លាកលេខ1អស្រាយ 78004បាត់ដំបងបើកបរដោយឈ្មោះម៉ៅកៅឡាយភេទប្រុសអាយុ25មានទីលំនៅភូមិកដលក្រោមឃុំកដលតាហែស្រុកបាវែលខេត្តបាត់ដំបងស្លាប់នៅនឹងកន្លែងកើតហេតុនិងអ្នករួមដំណើរម៉ូតូឈ្មោះចំប៉ាប់ភេទប្រុសអាយុ23ឆ្នាំមានទីលំនៅភូមិកដលក្រោមឃុំកដលតាហែនស្រុកបាវែលរងរបួសស្រាលករណីនេះកំពុងនគរបាលជំនាញបានធ្វើការត្រួតពិនិត្យ នឹងវោហវែងឃើញថាគោយន្តកន្ត្រៃសណ្ដោងរមាក់បើកបរនៅពេលយប់គ្មានភ្លើងបំភ្លឺរីឯអ្នកបើកបរម៉ូតូបើកក្នុងល្បឿនលឿនមិនប្រុងប្រយ័ត្នគ្មានមួកសុវត្ថិភាពបច្ចុប្បន្នសមត្ថកិច្ចបានដកហូតមធ្យោបាយបង្កទាំងពីរយកមករក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកដើម្បីរងចាំចំណាត់ការតាមផ្លូវច្បាប់ចំណាយសាសសពជូនរងគ្រោះសមត្ថកិច្ចបានប្រគល់ជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីផងដែរ